ិមស្ដាប់ជាទីមេត្រីសម្រាប់នីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងប្រចាំយប់ថ្ងៃសៅរ៍នេះអៀងសុកមិញនឹងជួបខ្លួនមកលំអិតស្ដីពីស្ថានភាពអាកាសធាតុឡើងក្តៅនៅតំបន់អាតកោខាងជើងក៏ដូចជាផលវិបាកនៃការឡើងកម្ដៅអាកាសធាតុនេះពេលនេះសម្រាប់មនុស្សសត្វនិងរុក្ខជាតិជំរាបសួរសុកមិញចាស់ជំរាបសួរសុជាតិចាស់សុកមិញគ្រាន់តែចូលដល់រដូវក្តៅភ្លៀងសីតុណ្ហភាពចាប់ស្ទុះឡើងក្តៅខ្លាំងស្ទើរតែទ្រាំលែងបានភ្លៀងដែរនៅក្នុងតំបន់ជាច្រើននៃភពផែនដីយើងដូចជានៅអាមេរិកអឺរ៉ុបឬក៏ចិនហើយព្រមទាំងតំបន់អាតិផងដែរអ្នកជំនាញនិងអាជ្ញាធរបានទីសញ្ញាអាសន្នត្រៀមប្រជុំទៅនឹងការក្តៅហួសហេតុនេះប្រតិបត្តិតាមភ្នាក់ងារអាកាសធាតុកំណត់ត្រាសីតុណ្ហភាពក្តៅនិងត្រូវបំបែកនៅចុងសប្តាហ៍នេះមែនទេសុមិនចាមែនហើយបើតាមការព្យាករណ៍អ៊ីតាលីអេស្ប៉ាញបារាំងអាល្លឺម៉ង់ឬក៏ប៉ូឡូនកំពុងតែរងរលកកម្ដៅខ្លាំងខុសប្រក្រតីខ្លាំងណាស់ជាមួយនឹងសីតុណ្ហភាពដែលអាចឡើងលើស40អង្សាទៅទៀត43អង្សានៅទីក្រុងរ៉ូម48អង្សានៅកោះស៊ីស៊ីលនិងសាក់ដេញរបស់អ៊ីតាលីហើយកម្ដៅដីនៅទីនោះបានឡើងដល់ទៅជាង60អង្សារួចទៅហើយកាលពីដើមសប្តាហ៍គឺពិតជាក្តៅខ្លាំងណាស់សុជានីតដែលអឺរ៉ុបមិនធ្លាប់ជួបប្រទះពីមុនមកទេកម្ដៅបានសម្លាប់ជីវិតកម្មករអ៊ីតាលីហើយដែលធ្វើការក្រោមកម្ដៅថ្ងៃ40អង្សាកាលពីថ្ងៃទីអង្គារកន្លងទៅនៅប្រទេសក្រិចវិញអាញាធោបានសម្រេចបិទទីតាំងទេសចរនៅទីក្រុងអាតែនកាលពីថ្ងៃសុក្រនិងនៅថ្ងៃសៅរ៍នេះទៀតនៅពេលដែលម៉ោងក្ដៅខ្លាំងដើម្បីការពារបុគ្គលិកនិងភ្ញៀវទេសចរពីសីតុណ្ហភាពដែលបើតាមភ្នាក់ងារអូតូនីយមវានឹងឡើងដល់ទៅ41អង្សានៅប្រទេសចិនតំបន់ខ្លះនិងរដ្ឋធានីប៉េកាំងក៏ដូចជាភាគខាងកើតនៃប្រទេសជប៉ុនបន្ទាប់ពីបានជួបរលកកម្ដៅថប់អស់ជាច្រើនថ្ងៃហើយសីតុណ្ហភាពនឹងបន្តឡើងនៅដល់ទៅ38ឬក៏39អង្សាផងនាថ្ងៃស្អែកនិងឬក៏ថ្ងៃខាងស្អែកដោយឡែកនៅសហរដ្ឋអាមេរិកភ្នាក់ងារអាកាសធាតុជាតិបានប្រកាសដាក់តំបន់1ភាគ3នៃប្រទេសក្នុងភាពអាសន្នប្រឈមនឹងភាពក្តៅជ្រុលតែម្ដងសុជានិតពលគឺមានប្រជាពលរដ្ឋអាមេរិកជាង100លាននាក់ភាគច្រើនរស់នៅប៉ែកខាងត្បូងនិងខាងលិចនៃប្រទេសកំពុងតែប្រឈមនឹងលក្ខខណ្ឌអាកាសធាតុដ៏គ្រោះថ្នាក់ក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខពីព្រោះបើតាមការព្យាករណ៍សីតុណ្ហភាពនឹងឡើងខ្លាំងអាចដល់54អង្សានៅជ្រលងមរណៈដល់3របស់សហរដ្ឋអាមេរិក47អង្សានៅ Las Vegas ឬក៏43អង្សានៅរដ្ឋ Arizona ផងតាំងតែពី15ថ្ងៃមកហើយឯកតកម្មថ្មីសីតុណ្ហភាពជាង100កន្លែងនឹងត្រូវបំបែកនៅរវាងថ្ងៃសៅរ៍នឹងថ្ងៃអាទិត្យនេះតែម្ដងមិនថែមពីលើកំណត់ត្រាឯកតកម្មជាង1000នាខែមិថុនាកន្លងទៅដោយដែលសុជីនិតបានដឹងស្រាប់ក្នុងកម្រិតពិភពលោកខែមិថុនាឆ្នាំ2023គឺជាខែដ៏ក្តៅជាងគេបំផុតមិនដែលធ្លាប់មានកត់ត្រាទុកពីមុនមកទេចាសសូមបញ្ជាក់បើតាមអង្គការអាកាសធាតុពិភពលោកកម្ដៅគឺជាបាតុភូតអាកាសធាតុដែលអាក្រក់និងសម្រាប់មនុស្សច្រើនជាងគេព្រោះវាអាចបង្កឲ្យមានផលវិបាកជាច្រើនបន្តបន្តទៀតចាសពិតណាស់បើតាមរបាយការណ៍ថ្មីចុងក្រោយកម្ដៅខ្លាំងនារដូវក្តៅឆ្នាំ2022បានសម្លាប់ជីវិតពលរដ្ឋអឺរ៉ុបជាង 62,000 នាក់ហើយកម្ដៅនេះចុះជានៀតវាក៏ជាដើមហេតុបង្កឲ្យមានមហន្តរាយជាច្រើនផ្សេងទៀតដូចជានាំឲ្យមានភ្លើងឆេះព្រៃនិងទឹកជំនន់ជាដើមឡាគ្រាន់តែចូលដល់រដូវក្តៅភ្លៀងភ្លើងបានឆាបឆេះព្រៃកាណាដាអស់ជាង1សំទុះ10លានអិកតានិងភ្លើងបន្តឆេះព្រៃនៅទប់មន្ទុលមិនទាន់ឈ្នះនៅឡើយជាង570កន្លែងទៀតភ
ភ្លើងឆេះព្រៃបានបំពុលខ្យល់បរិយាកាសយ៉ាងខ្លាំងរហូតដល់អាមេរិកនិងអឺរ៉ុបផងកាលពីខែមិថុនាកន្លងទៅថ្មីៗនេះនៅសហរដ្ឋអាមេរិកវិញក្នុងពេលដែលរដ្ឋខ្លះកំពុងតែប្រឈមនឹងរលកកម្ដៅហួសហេតុរដ្ឋវៀតមិនកំពុងតែរងទឹកចំនួនលាក់នឹងលាក់ហើយកាន់តែព្រួយបារម្ភទៀតសូជីនៀនគឺរលកកម្ដៅកាន់តែញឹកនិងកាន់តែញយនៅលើផែនដីនេះមិនមែនកើតតែលើតំបន់ដែនគោកទេសូម្បីតែផ្ទៃសមុទ្រនិងមហាសមុទ្រនៅអត្តកូលខាងជើងក៏ចាប់ផ្ដើមរងរលកកម្ដៅខ្លាំងដែរក្នុងរយៈពេលតែមួយខែទឹកសមុទ្រមហាសំទោសមហាសមុទ្រអាត្លង់ទិកឡើងកម្ដៅ5អង្សាគឺពិតជាឡើងខ្លាំងមែនទែនទឹកសមុទ្រអាត្លង់ទិកនៅ Florida បានមានសីតុណ្ហភាពដល់ទៅ32អង្សាទឹកសមុទ្រ Mediterranean នឹងក្តៅហួសហេតុដែរក្នុងរយៈពេលប្រហែលថ្ងៃខាងមុខនិងសប្តាហ៍ខាងមុខដែលបើតាមការព្យាករណ៍វាអាចនឹងឡើងហួស30អង្សាដែរពលគឺជាទឹកដែលមានសីតុណ្ហភាពលើសធម្មតាដល់ទៅ4អង្សាឯណោះសមុទ្រក៏រងរលកកម្ដៅដែរតើបាតុភូតនេះសង្ឃឹមអាចប៉ះពាល់ទៅដល់ជីវិតមនុស្សសត្វខ្លាំងជាងរលកកម្ដៅលើដីគោកយ៉ាងណាទៅការឡើងកម្ដៅសីតុណ្ហភាពដោយរៀបរាប់ខាងលើមកនេះសុជានិតគឺវាសង្កត់តែខ្លាយទៅជាបទឋានថ្មីសម្រាប់ពិភពលោកដែលរងការប្រែប្រួលអាកាសធាតុហើយក៏ជាអ្វីដែលអ្នកជំនាញបានព្យាករណ៍ប្រាប់ជាយូរមកហើយក៏ប៉ុន្តែមហាសមុទ្ររងរលកកម្ដៅក្តៅហួសហេតុដែរគឺជាអ្វីដែលកើតឡើងលឿនជ្រុលនិងឆាប់ជ្រុលដែលអ្នកវិទ្យាសាស្ត្រមិនទាន់អាចទស្សន៍ទាយដឹងបាននៅឡើយថាវាអាចកើតឡើងនៅពេលណារយៈពេលខ្លីឬក៏វែងយ៉ាងណាក្នុងកម្រិតណាហើយប៉ះពាល់ផ្ទៃទឹកជម្រៅណាទេតាមនិយមន័យនោះមហាសមុទ្ររងរលកកម្ដៅហួសហេតុគឺនៅពេលណាដែលសីតុណ្ហភាពទឹកសមុទ្រឡើងហួសកម្រិតធម្មតាក្នុងរយៈពេល5ថ្ងៃជាប់គ្នាអ្នកវិទ្យាសាស្ត្របានយល់ស្របគ្នាថាបើសមុទ្ររងរលកកម្ដៅនោះប្រព័ន្ធអេកូសាសមុទ្រត្រូវក្រឡាប់ចាក់សត្វរុក្ខជាតិទន់ខ្សោយនឹងត្រូវរងគ្រោះងាប់ឯចំណែកក្រុមដែលខ្លាំងនឹងរីករាលដាលវាទីយ៉ាងលឿនត្រីប្រភេទខ្លះចាញ់ក្តៅនឹងរត់ទៅរកសមុទ្រនៅតំបន់ប៉ូលឯប្រភេទខ្លះទៀតត្រូវរត់ទៅតំបន់ត្រូពិកបើសត្វនឹងរុក្ខជាតិបដូរផ្លាស់បរិស្ថាននិងជីវៈចម្រុះរបស់សមុទ្រហើយនោះសូជានិតជីវិតមនុស្សក៏យើងក៏ត្រូវតែរងផលប៉ះពាល់និងផលវិបាកទៅតាមនោះដែររបរនេសាទពិតជារងគ្រោះខ្លាំងជាងគេហើយដោយមិនផ្ទាល់រលកកម្ដៅសមុទ្រនេះអាចនឹងធ្វើឲ្យទឹកកន្លែងខ្លះលែងអាចឲ្យមនុស្សចុះមួយបានទៀតផងពីព្រោះអាចមានមេរោគជាចុងក្រោយគឺការបាត់បង់លំនឹងនៃប្រព័ន្ធសមុទ្រនិងកម្ដៅតាមធម្មតាសូជីនិតមហាសមុទ្រគឺជាសម្ព័ន្ធមិត្តរបស់មនុស្សក្នុងការប្រយុទ្ធប្រឆាំងនឹងការឡើងកម្ដៅអាកាសធាតុតាមបែបវិទ្យាសាស្ត្រមហាសមុទ្របានស្រូបយកកម្ដៅដែលបញ្ចេញដោយសកម្មភាពមនុស្សអស់ប្រមាណ 90% និងស្រូបយក 1/4 នៃឧស្ម័នកាបូនិកដែលមនុស្សបញ្ចេញជ្រុលក្នុងបរិយាកាសតែឥឡូវមហាសមុទ្រក៏ក្តៅនិងរងរលកកម្ដៅជ្រុលហួសហេតុទៀតហើយបើសមុទ្រក្តៅទៅហើយធ្វើម្ដេចវានឹងអាចស្រូបកម្ដៅនៅក្នុងបរិយាកាសបានបន្ថែមទៀតនៅពេលដែលសមុទ្រក្តៅសមុទ្រនោះក៏លែងមានសមត្ថភាពស្រូបខ្យល់ពុលកាបូនដូចមុនដែរទៅទីបំផុតយើងត្រូវធ្លាក់ក្នុងអន្លង់កងចាក់វិលទៅវិលមកគ្មានច្រកចេញគឺមានឧស្ម័នកាបូនិកច្រើនក្នុងបរិយាកាសនិងបង្កឲ្យមានការឡើងកម្ដៅអាកាសធាតុហើយនៅពេលដែលមានការឡើងកម្ដៅសមុទ្រមិនស្រូបឧស្ម័នកាបូនិកពីអស់ពីក្នុងបរិយាកាសសម្រាប់ប្រធានអង្គការអាកាសធាតុពិភពលោករលកកម្ដៅនាពេលនេះសឲ្យឃើញអំពីភាពមិនទាន់ខ្លាំងនៃការកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ឲ្យបានយ៉ាងលឿននិងជាទីបំផុតតាមដែលអាចធ្វើទៅបានហើយគឺជាការឡើងកម្ដៅនៃភពផែនដីស្ទើរតែលែងអាចគ្រប់គ្រងបាននេះគឺជាប្រសាសន៍របស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិដែលមានចុះផ្សាយនៅក្នុងទំព័រសារព័ត៌មានបារាំងលើ Figaro ថ្ងៃនេះចាសសូមអរគុណច្រើនសុខមិញសម្រាប់បណ្ដាគមនាយប់ថ្ងៃសៅរ៍ទី15កក្កដានេះ RFI FF